លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic PV បន្ទះពណ៌បៃតង Premium Notebook ពោលមុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora Dyclin បំបត្តិការជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយជុករួយសាច់ដុំនឹងដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការរោគជួយក្រពះនិងកាត់បន្ថយអាស៊ីតចាសស្វាគមន៍ការវិលត្រឡប់មកជួបគ្នាជាថ្មីនៅក្នុងវគ្គបន្តនៃកម្មវិធីអាណាចក្រនារីដែលនៅក្នុងវគ្គនេះលោកស្រីខ្ញុំជួបជាមួយវត្តមានរបស់បងហាក់សៀវមេងចាសដែលជាម្ចាស់ហាងអ៊ីគីមនំបញ្ចុកផាត់លើចាំដឹងថាតើនៅក្នុងថ្ងៃនេះវត្តមានរបស់គាត់នៅបង្ហាញជូននៅវិក្កាជប់ក្នុងវត្តមានរបស់គាត់ទាំងអស់គ្នាចា៎ចា៎អនុញ្ញាតឲ្យបងចា៎គ្រប់ស្វាគមន៍ទៅដល់ទស្សនិកជនទេបាទសូមជម្រាបសួរទស្សនិកជនទាំងអស់គ្នាដែលបានគ្រប់គ្រងហាងយើងខ្ញុំតាំងពីខែរហូតមកដល់ពេញអូចាក៏មកទីខ្ញុំមិនហៅបងទេចាគាត់ហៅអូនណាអើសួរអាយុសិនអាយុប៉ុន្មាន24ឆ្នាំអូប្រហែលអញ្ចឹងចាបង20ឆ្នាំបង20 10ឆ្នាំមុនហើយ20ឆ្នាំ10ឆ្នាំ20បង8ចាសូមសួរបន្តិចមិញណានេះខ្ញុំឃើញឈ្មោះហាងហ្នឹងដាក់ថាគីមអ៊ីគីមមកឈ្មោះហ្នឹងគឺឈ្មោះម៉ាក់អូគាត់តែអ៊ីគីមណាអ៊ីគីមអ៊ីយ៉ូអ៊ីយ៉ូគីមហាងហ្នឹងគឺដំបូងឡើយឈ្មោះថានំបញ្ចុកផាក់លូវហ្នឹងហ្មងឬក៏អ៊ីគីមហ្មងជឿយូរទៅកន្លែងហ្នឹងលក់នំបញ្ចុកផាក់លូវអញ្ចឹងដល់ពេលឈ្មោះម៉ាក់អ៊ីគីមគីមគីមលក់នំបញ្ចុកផាក់លូវគេនាំតែញ៉ាំចាណាអូដូចខ្ញុំហៅបងនាងមកយើងទៅញ៉ាំលែងអ៊ីគីមហ្នឹងហើយហ្នឹងហើយបាទចាដល់ពេលអញ្ចឹងហើយយើងជាប់យកឈ្មោះហ្នឹងខ្លាចទៅជាឈ្មោះហាងផ្ទាល់តែម្ដងតែគាត់លក់យូរជាង20ឆ្នាំអូចាលក់ជាង20ឆ្នាំហើយចាស្ដាយណាបើសិនជាអញ្ជើញទាំងអ្នកម្ដាយមកទៀតកាន់តែពិសេសតាមដងចាតាមធម្មតាពេលដែលយើងសភាអតិថិជនផ្សេងផ្សេងតាមធម្មតាគាត់តែមិនចាប់ដើមបើបើគេឲ្យគាត់ដឹកអ្នកខ្លះគាត់គេហៅថាស្រាវជ្រាវចាចាក្នុងការធ្វើជាស្រាដៃរបស់ខ្លួនឯងតែញ៉ាំគាត់20ឆ្នាំហើយ20ឆ្នាំចា20ឆ្នាំចង់ដឹងថាតើ20ឆ្នាំហ្នឹងគឺចារូបមន្តដំបូងរូបមន្តហ្នឹងយ៉ាងម៉េចចាដឹងហ៎ដឹងហ៎ចានិយាយរួមទៅការដំបូងឡើយលក់តែផាក់លូវទេលក់តែផាក់លូវទេចាហ្នឹងហើយហ្នឹងថ្ងៃមួយទៅមានកំណត់ថាយកនំបញ្ចុកហ្នឹងមកដាក់អញ្ចឹងចាផាក់លូវហ្នឹងអ្នកណាជាអ្នកធ្វើម៉ាក់ហ្នឹងគាត់ធ្វើគាត់ចេះពីកងម៉ាមកអញ្ចឹងអូតំណងពូតំណងពូចាគាត់ចេះតែផាក់លូវឯងតែដល់ពេលអាកើតរូបមន្តកើតជានំបញ្ចុកនេះក៏ថ្ងៃមួយហ្នឹងរត់ណឹកធ្វើញ៉ាំបាទគាត់ក៏អត់មានបាយក៏ដាក់មួយក៏ប៉ុន្តែថ្ងៃនោះស្ដាយនឹងផាក់លើសអចាសអចង់ស្ដាយនឹងបញ្ចុកបងចាមែនសអថាអត់មានបាយអត់មានបាយចាចង់និយាយថាចាដល់សញ៉ាំយើងញ៉ាំបាយតែជាមួយផាក់លើរហូតហើយយើងចង់ផ្លាស់ប្ដូរជាមួយរសជាតិថ្មីតែបញ្ចុកមិនដែរពេលដែលញ៉ាំទៅបាហាឥឡូវចង់ដឹងឥឡូវចង់សួរថាពេលដែលទិញនំបញ្ចុកញ៉ាំទៅវាប្លែកមកខ្ញុំអត់ជឿអត់ជឿប្លែកទេព្រោះថានំបញ្ចុកផាក់លើហ្នឹងអាស្រ័យទៅលើទឹកជ្រលក់ទៀតបាទមានធ្វើទឹកត្រីអត់ពេលហ្នឹងឬក៏យើងញ៉ាំធម្មតាចង់ថាយើងជាធម្មតាទៅផាក់លើគេធ្វើនឹងទឹកសៀងហ្នឹងទៅជ្រលក់ទៀតតែយើងធ្វើនឹងទឹកត្រីហ្នឹងហ្នឹងចាំដឹងបាទចាដាំងតើចាំមើលចាំតិចទៀតតែក្រោយវែកមើលតិចអសុំសួរតិចកំណត់ដំបងផ្ដើមញ៉ាំនំបញ្ចុកជាមួយនឹងផាក់លើហ្នឹងអ្នកណាជាអ្នកផ្ដើមពីរអ្នកដីពុនគាត់ពីអ្នកប្រិយពុនគាត់ម៉ែខ្ញុំហ្នឹងចាចាពេលដែលក្នុងការធ្វើហ្នឹងតើគាត់ចង់និយាយថាគាត់លក់ផាក់លើហ្នឹងគាត់ចាប់ដើមធ្វើនំបញ្ចុកគាត់បើកលក់ហ្មងឬក៏យ៉ាងម៉េចគាត់តែតែសិនចាចាណាកូនគាត់ឯងញ៉ាំអីចេះចេះចឹងការដំបូងលក់តែតិចទេលក់តែមួយថ្ងៃសាក់មើលណាហ្នឹងហើយ4 5គីឡូនំអីចឹងណាចាលក់ដាច់ទៅបាទរហូតដល់ឥឡូវហ្នឹងមួយថ្ងៃអស់70គីឡូ80គីឡូនំចុកអីចឹងកាលមុន4 5គីឡូចាឥឡូវធម្មតាយើងគិតថាតែបើសូត្រងយើងសៃហ៊ានលក់ច្រើនណាស់ហ៊ានលក់តាម2 3គីឡូ3 4គីឡូអញ្ចឹងដើម្បីឲ្យគេស្គាល់សិនទៅចាឥឡូវចេះវគ្គទីវគ្គទី2នេះណាភិកច្រើនយើងតែងតែសួរអំពីរឿងរ៉ាវខ្លះប្រវត្តិរបស់របស់ចាអ្នកលក់សុំសួរបន្តិចកូនទីប្រហែលដែរក្នុងគ្រួសារខ្ញុំកូនទី2ចាកូនទី2ជួយអ៊ីគីមអ៊ីគីមមានកូនប្រហែលអ្នកមាន2នាក់ស្រី1ប្រុស1
អូសៃបើបាទខោបើចុះបើគាត់បើគេចង់សួរបន្តិចពេលដែលចាប់ដើមបើកលក់ហ្នឹងយើងអាយុប្រហែលឆ្នាំមើលខ្ញុំមើលខ្ញុំតាំងដឹងក្តីមកខ្ញុំនៅជាមួយនឹងផាក់លូវហ្មងសុកកំណើតនៅណាដែរនៅនឹងកំពង់ថ្មកំពង់ថ្មតែហ្មងកំពង់ខេត្តកំពង់ថ្មកំពង់ថ្មខេត្តកំពង់ថ្មចាខេត្តកំពង់ថ្មនេះកំពង់ថ្មនោះម្ដុំណាដែរកំពង់ថ្មនៅស្រុកនៅក្នុងស្រុកបារាយនៅស្រុកបារាយអូចាឥឡូវនេះយើងនៅតែបើកនៅស្រុកបារាយណាឬក៏យើងមូមកនៅភ្នំពេញទាំងអស់នេះយើងនៅនៅកលក់នៅភ្នំពេញក៏លក់ដែរនៅចាំនៅបារាយណាអីនៅបារាយឬក៏មិននៅនឹងកំពង់ថ្មនឹងវាចុះពីបារាយមកប្រហែលជា6 7គីឡូចាអញ្ចឹងអ្នកម្ដាយគាត់នៅលក់នៅទួលខាងនៅនោះណាបាទមកសារយើងមកអំពីយើងបើកលក្ខណៈជាហាងអញ្ចឹងនៅនោះយើងលក់លក់លក្ខណៈជាគ្រួសារជាផ្ទះបាទនៅនេះយើងលក់ជាហាងចាពេលមកដំបូងនេះយើងមកម្នាក់ឯងទេឬក៏មានប៉ាម៉ាក់មកជាមួយឬក៏បងស្រីអីគាត់មកជួយរៀបចំមកដំបូងមិត្តភ័ក្តិមានតែមិត្តភ័ក្តិជួយមានមិត្តភ័ក្តិជួយដែរពេលហ្នឹងចង់និយាយថាតាមធម្មតាបងឯងមកលេងសិនឯងឬក៏មកដល់កថាងនៅស្រុកហ្នឹងកថាងអត់ទេត្រូវតែបើកសាខានៅពេញមកសិក្សាកន្លែងឬមកក៏យើងមកឃើញថាអីហេស្រុកខ្មែរស្រុកពេញឥឡូវអ៊ូអមនុស្សច្រើនច្រើនច្រើនហ្មងចឹងត្រូវតែមកស្គាល់ពេញឲ្យនំបញ្ចុកមកស្គាល់ពេញចាយល់ទៅដំបងហ្នឹងផៃខ្ញុំមានកម្រិតហ្នឹងតាំងពី 3-4 ឆ្នាំមុនហ្នឹងទៀងទាបាត់បើកមកនៅពេញហ្នឹង 3-4 ឆ្នាំដោយសារតែមានភ្ញៀវមានអីចឹងគេចេះតែណែនាំយើងថាឲ្យមកបើកនៅពេញហ្នឹងបាទមានភ្ញៀវច្រើនយល់ទៅគឺជាពិសេសគឺភ្ញៀវអ្នកតំណើចាគឺច្រើនជាងភ្ញៀវនៅក្នុងស្រុកហ្នឹងតែទីជុំជុំយើងអ្នកតំណើឲ្យតែពេលមហូបណាល្មីឆ្ងាញ់អូទៅដល់ណាក៏ទៅរកដែរចាចាពីព្រោះយើងលៀកទៅដែរបណ្ដាលេងជាពិសេសយើងទៅតាមបណ្ដាខេត្តយើងតែងតាគេហៅថាខ្នះខ្នែងរកជាមួយនឹងមុខមហូបដែលប្រចាំតំបន់ប្រចាំខេត្តគេអញ្ចឹងណាដើម្បីភ្លក់មើលថាអូយរសជាតិតែល្មីនឹងនេះលើតែ20ឆ្នាំចាស់ទៀតអូ20ឆ្នាំតែយើងគិតតាំងពីឆ្នាំណាមកដែរចាមែនអូនគឺរួមតាំងប្រហែលជាហើយជាឆ្នាំ2000អីអូចាប់2000មកដល់ឥឡូវ9 10ឆ្នាំ9 10ឆ្នាំចិត្តចូល20ឆ្នាំហើយចូលនំបច្ចុកយើងលក់ប្រហែលឆ្នាំមកដល់ឥឡូវវាអត់ស៊ីគ្នាហ្មងនេះហើយខុសគ្នាមួយឆ្នាំ2ឆ្នាំអញ្ចឹងអូយើងថាខុសលក់យើងលក់ឆ្នាំ2ឆ្នាំឆ្នាំយើងនំបច្ចុកបោះសាខែកាញ់លក់បណ្ដោយចាមានកំណត់ឃ្លាមហ្មងយើងរំដៅស៊ីអញ្ចឹងហ្មងចាគេថាឆាប់បាយចេះឆាប់ចូលសម្រាប់ហាងថ្មីថ្មោងរបស់យើងនៅទីក្រុងភ្នំពេញមានរយៈពេលប្រហែលខែប្រហែលបើកបានប្រហែលជា3ខែនឹងបីបាយបាយចាថ្មីមានអតិថិជនច្រើនទេគឺមិនណាស់ណាដែលថាយើងថ្មីថ្មោងអត់តាន់មានអ្នកស្គាល់ច្រើនចូលសុំពេលដែលខ្ញុំថាបងចាស់ណាថាយុបអូននេះចាពេលដែលបងអូនទៅខាងអូនចាប់ប៉ាអូខេប្រខ្មែងនេះមៀតបងឯងមៀតបោនទៅឡប់បោនទៅសុំទោសអ្នកទាំង3ចាខ្ញុំជលីទៅគាត់ទេបងចង់សួរតែអញ្ចេះពេលដែលមកដល់ទីក្រុងភ្នំពេញតាមធម្មតាយកដែរស្គាល់ទេអញ្ចឹងយើងគោលដៅរបស់យើងគឺត្រូវតែបើកហាងហ្នឹងឯងចាហើយពេលហ្នឹងយើងគោលដៅរបស់យើងគួរតែរកនៅកន្លែងណាទីតាំងយ៉ាងម៉េចដែលយើងគិតថាបើកហាងហ្នឹងទទួលបានជោគជ័យព្រោះពុកម្ដាយក៏យើងបានសុំគាត់មកហើយគាត់តែមកជោគជ័យមិនយើងធ្វើណាចាតែយើងទៅដំបូងខ្ញុំធ្លាប់មករៀននៅពេញចឹងមករៀនធ្លាប់មកហ្នឹងហើយធ្លាប់មករៀននៅពេញចឹងយើងធ្លាប់ដើរញ៉ាំអីពេលចេញទៅរៀនចេញវាអីចឹងធ្លាប់ដឹងថាកន្លែងណាតំបន់ណាគេចូលចិត្តទៅញ៉ាំតំបន់ណាមានមនុស្សរៀនច្រើនស្មាក់ណាស់ម៉ាណាអីចឹងអូកត់ចំណាំទុកហ្មងណាចាមករៀននៅពេញហ្នឹងយើងរៀនអីគេរៀនបញ្ញាបត្រឬក៏រៀនបើខ្ញុំមករៀនវិទ្យាល័យនៅវិទ្យាល័យនៅពេញតែម្ដងរៀនប្រហែលឆ្នាំខ្ញុំនៅរៀនមួយឆ្នាំរៀនតែមួយឆ្នាំទេហើយមិនបានរត់ទៅនៅស្រុកវិញយល់ទៅបាយតាមគិតថារៀនទៅក៏ចង់ថាខ្លួនឯងរៀនអត់ប្រកែប៉ុណ្ណាអូអត់ចាចង់ឲ្យគាត់ចង់បន្តតែរស់ស៊ីខ្លាំងជាងបាទចូលចិត្តរស់ស៊ីអឺហ៎ឯសារតែគ្រួសារនៅនឹងសារអញ្ចឹងចាចាអ្នកសារឈាមជួរអ្នករស់ស៊ីអូខេអរគុណច្រើនសារពេលប្រេងកម្មវិធីរបស់យើងមានកំណត់នៅក្នុងវគ្គនេះយើងមានសំណួរច្រើនទៀតពាក់ព័ន្ធទៅនឹងនំបញ្ចុកផាក់លូវចាំនឹងថានំបញ្ចុកផាក់លូវប្រចាំនៅខាងស្រុកបារាយថាតើមានរសជាតិឆ្ងាញ់យ៉ាងណាហើយមានលក្ខណៈពិសេសយ៉ាងណាពេលក្រោយលោកសិនសញ្ញានឹងបានជួបកាន់តែច្បាស់ខណៈនេះសូមពេលវេលាសម្រាប់បន្តិចសិន